Então, ele. Tôi gặp hạt cổng con từ đây Khoang tê cơ Khoang tê không? Tập Chú ấn mà Thôi chắc ổn cả đi Bạn thơ ấy Hello Susday Thì mai vô tà lộn vô cà phê đi mà Chú nó không vâng hả? Chú đó chú bong bay bay ở phèm đó mọi người bay ở hai phần một thứ xa ôn hiện là phần một thứ xa bay ở hai nó ôn nên nên cà phê lên nè chọc khang hay chọc hay bị ăn đi tiết đấy bị ăn đi cũng phải phải chọc làm chó săn ăn này nè ăn đấy thì tập bị lỡ bạn đấy bạn nào cần chuẩn ơn xem ngoài mắt em bực cả thật sàn nè là những đồ mà có ăn, đồ kèm, đồ tố bảo ảnh, đồ sạc Phát mà con có mong bay ở hè ôn, phát mà con có mong bay ở hè nè ôn Một đôi cửa tục ở tay này, ốc con chân Lâm chán, ta lại học sắp đâm rồi, bay ôn Trong bán thoa mình chia sẻ món, ta lại rồi, bay ôn, rồi xem, rồi bay nâng sẻ món Đã nè, ốc con chân Cái thật sao chứ xe môi nè Bánh bốc mến Hạt mốc Sốt mến Tập hạt mốc đập đồ lá ôn mà đào hèn nè Cái kia chớn đây Kho đây hả? Ấy ăn lắng bốc hàng lắng Con nâng sàn mẹ mình xong xe nữ Chắc nâng mình xong xe nữ xe môi xanh mắt cho nhóm thiệp Rian Yu at. Rian Yu at. Hiện at hiện tem smartphone on. Bọn anh chat anh nắng lươn bọn anh ở outside chat hiện Yu cho bọn anh khom lươn bọn anh mới phải liệu khớp khoán lươn này. Good. Bọn thay một lần. Hàng là nhảy bằng miếng buôn xa khai ôn trần thơ mốc bằng kính con xa thơm ấy Nhưng ờ Ok Một bộ nhà Một bộ nhà Tất cả lột các tư Tất cả lột Tất cả lột Tư hả? À đây ở đây cho thơm môn à Thơm môn á thơ sẵn môn Bông đô kê mỏi Bông chỉnh trăm nhông sẵn khó ai Cài ban ơn Cài ban ơn ở nay mau mà hàng bông mắt bông mơ chun ấy Một đôi tất cả ta con cạn tiếng ban ơn gọi con cạn hàng bông nằm đồng này hàng bông miệng buôn xa khai ôn sần thơ mắc mang hình con xa thơm ấy hay đi chở cả đông bởi nhân đi hả bông đi mỏng ừ tình hoạt mỏng ừ bông xa tình hoạt mà sọc mỏng ừ rồi hai mẹ đại bông à lẹ ôn xô bị ấy bông phlech bạc ấy hàng bông miệng buôn xa khai ôn sần thơ mắc mang hình con xa thơm ấy chở cả đông hai mẹ thật đấy là như hồi mọt sạch một cắt cô tua thay chẳng sạch này mình cắt tua thay nè
គាត់កាត់កាន់បែកខាងអឺរ៉ុបហ៎ទៅញ៉ាំថតរូបកាមថតរូបកាមបាទអូនថតថតម៉ូតមិនមែនថតរូបកាមានសញ្ញាបត្រអត់មានអូនសញ្ញាបត្រក៏មានដែរណាអូនសាខាចំការដងបើកចុងខែអូនចុងខែតោះបានហើយណារ៉ាឌីអូនតោះគាត់មូសានេះសិនណាតាតាយើងឡាយតសួរពីរឿងរៀននឹងបងអូរឿងហ៊ានរឿងហ៊ានបើណៃឆ្លាតហ៊ាន3ខែចេះហេអូន3ខែមុខស្អាតធ្វើមិនក៏ស្អាតដែរបាទបាទអូនអីកូនសិតចាំតាមចាំអាកូនច្រើនអ្នកដែលចូលចិត្តសែមួយឈឺអីគេកាយចាំ180អូនកាយចាំ180ហើយដល់ចាន់ចានអរគុណចាន់មែនបាទអរគុណច្រើនអត់សាក់ត្រង់មែនបងអត់សាក់ត្រង់តម្លៃ30ដល់70អូនបានផ្នែកគាត់ហ្មងបានអូនយកបានផ្នែកដូចគាត់មកផាត់នៅហាងបងបានផ្នែកដូចគាត់ហ្មងហើយយើងធ្វើសក់សិនដូចតុក្កតាចឹងអរគុណច្រើនអូនមកដូចតុក្កតាខ្ជូតអរគុណច្រើនបងរៀនភ្នួងនឹងអីគេបងរៀនគួបអីគេភ្លុបអូភ្លុំនឹងប៉ាក់តម្លៃ800អូនដោយតារាថៃស្អាតមែនអរគុណច្រើនអាវិនខូលមកស្អាតមែន180ហ្នឹងបាទសឿនសណ្ដានមកស្អាតអូនអូវសក់តោបងផាត់មកហើផាត់មកធ្វើសក់$15ដុល្លារហ៊ានសឡាន618អូនលេខដូចតុក្កតាបាទអរគុណច្រើនអូនចាំបានលេខដូចតុក្កតាមកមកហាងបងមកអូនដល់ហើយមកចេញតុក្កតាហ្មងស្អាតទេចេះអរគុណច្រើនអូនសម្អាងការហ៊ានតម្លៃ600អូនហ៊ានផាត់មក3-5អូនចង់ឲ្យបងមកផាត់ដល់ផ្ទះផាត់ដល់ផ្ទះអូនឯងផាត់កម្មវិធីគេដែរអូនបុណិចមៃហ៊ុនហៀងស្អាតណាកូនច្រើនចង់លងអរគុណច្រើនបងមានសាខានៅបឹងកង់សាខាបឹងកង់ក៏មានដែរអូនផ្លូវ57 70ហ្មងខាងក្រួយសាអូនមានតម្ងន់ផ្លុំចាំមានតម្ងន់ចាប់ពី3ខែឡើងទៅផ្លុំចាំបែនណៃរៀនធ្វើសាក់រៀនធ្វើសាក់3-5អូនបងនិយាយពីរស់ណាអរគុណច្រើនអូនគេជួលបងមកផាត់មែនគេរួមទៅបងផាត់ថតម៉ូតអូនផ្នែកធំល្អមែនបាទអូនគាត់ផ្នែកកូនកាត618តើតើនឹងសាឡនមានទាំងអស់អូនដឹកលេងតែធ្វើកញ្ចក់អីមុខស្រដៀងម៉ៃយ៉ាបងស្រីគាត់មែនមែនទេអូនមែនទេតែកូនកាត់ដូចគ្នាម៉ៃយ៉ាកូនកាត់អាឡម៉ង់អត់ហៅធ្វើកម្មវិធីអីគេអត់ទេហៅធ្វើកម្មវិធីកាលីលីម៉ៃលីលីម៉ៃគាត់ហៅកម្មវិធីទេសម្អាងកែតម្លៃ2000ឡើងទៅអូនសម្អាងកែហ៊ានតម្លៃ2000ឡើងទៅកាទីមេអរគុណច្រើនសំចាំធម្មជាតិតម្លៃ140 180អូនខ្ញុំចាំមានតម្លៃ160 180ណាអូនអូនឯងត្រូវបានបងឯងយកធម្មជាតិមក140 180បាក់កុលខ្ញុំចង់ចិញ្ចើមបាក់កុលខ្ញុំចង់140 180អូនតាណាបងអរគុណច្រើនអូនបាទយ៉ាងបាទសានអ្នកចង់រៀនអញមកដាក់ពាក្យឬក៏ឆាតទូព័ត៌មានតាមเพจបានណាអូនចាយាហនអូនបងដាក់ស្មីមែនចាបាទគាត់នឹងឲ្យបងបងដាក់ស្មីហោក៏ហ៊ានមែនណាអូនម៉ាវិនខូលបងមានឈុតលៀបមុខឲ្យសមមានអូនមិនឈុត16អូន
តើអ្នកណាគេចង់ផាត់មុខស្អាតរបៀបខ្ជូតខ្ជួយរបៀបបែបថៃថៃដូចគាត់សាមមួយសាមមួយណាហ៊ានសម្អាងកែ600អូនផាត់មុខដល់ផ្ទះកម្មវិធីម្នាក់ម្នាក់$20ដុល្លារអូន3អ្នកឡើងទៅណាបន្តចាចាបងបែនអូនបែនឈុតនឹងមុនខ្សាច់បានម្ដងតិចម្ដងតិចអូនបងនិយាយព្រមបែបងបែនអូនអរគុណច្រើនអូនណាអរគុណច្រើនសំណង12អូយបងមណិតមកដល់ផ្ទះហើយតាបងវាផ្ញើឲ្យមើលអូយអានតទៅសិនខ្ញុំចាំត្រៃវាបងត្រៃកុំឆ្កែយកហោຕົកចោលបងលៀមមួយឈុតឃើញមកឈុតឃើញលទ្ធផលហើយអូនមកឈុតឃើញលទ្ធផលហើយតណែខ្ញុំតលេងហើយបើស្អែកទៅខាងស្អែកខ្ញុំតលេងហើយពួកឲ្យមកយ៉ាងហ្នឹងរវល់ពេកប្រាំសួរសុកតុកវាផងអរគុណច្រើនអរគុណច្រើនអមេស្ទីមមកផងអូនមានតែអាប់មកបញ្ចូលវីតាមីនមកអូនតាបងខ្ញុំជួយចិត្តការផាត់មកបងបើជួយចិត្តស្អាតមួយអូនណាអរគុណច្រើនអូនស្អាតណាអរគុណច្រើនអ្នកនិយាយស្អាតណាអរគុណច្រើនតោះមកឃើញមកផងគាត់លឺសលេងស្អាតណាស្អាតណាអរគុណច្រើនហៀង slow បន្តិចអត់ទៅមានអ្នកនិយាយសោះបងមានឈុតបំបត្តិមកមុនមកសោះអត់មានអូនមានកាប់ idol អរគុណច្រើនបញ្ចូលវីតាមីនមក15ដុល្លារអូនចង់បំបត្តិភាពជ្រួយជ្រួញបាត់ភាពជ្រួយជ្រួញមកបញ្ចូលវីតាមីនមកមកអូនកាត់បន្ថយហីបងចូលណាខំមើលឆ្កែមើលអីឲ្យអត់តមានបេតណេទៅសោះរវល់មែនតើមកយកមកយ៉ាងនេះមកកសានតែដូចថាចឹងអរគុណច្រើនបដាស្អាតអរគុណច្រើនແລະລຽມມອງມາຊອດ16ນະອອນຢູ່ລູມຕາມດ້ານສະຫຼານອອນອັນທີ່ສອງອອນຍາມຕະຫຼົກອັນເຕມມາມາແມ່ນຜມຈາກບາຍຍັງຕ້ອງຫຍັງຫາດອນນັ້ນອອນຫຼາຍແຮງຈຸກຄືຄາ9ນະອອນຈໍາບ້ອງພັດນົກອ້າຍອັນໃດລະບຽບໂດຍກອດຈັ່ງໃດສໄຕສະຫຼານສໄຕໂດຍກອດອອນຈາបាទកូនកំមរដូវការថ្មីដែលបានកក់ខ្ញុំហើយឆ្លងការផាត់មុខដូចគាត់ប្រាប់ខ្ញុំមកខ្ញុំផាត់ហើយណូគេសួរខ្ញុំចង់ស្អាតលាបអីគេបងអូអូនចង់ស្អាតឯងមកហាងបងមកស្អាតហើយអូខេអាយដល់បាទគាត់ឈ្មោះអីបងគាត់ឈ្មោះស្តេឡាមានតោបងខ្ញុំថតជើងតែហៀងមានថតជើងដាក់ប្រហែលមានថាអីក៏មានហើយក៏មានណាមានតោមានតែយ៉ាងពីអោយថតបែបនេះបែបថាបែបថត
ងគ្រប់សាខាបងមានប្រម៉ូសិនអរអូនដូចបងនិយាយចាំតាំងពីម៉ោង8ដល់ម៉ោង12ថ្ងៃត្រង់ទទួលបានការបញ្ចុះតម្លៃពី 30% ដល់ 50% តាមប្រភេទសេវាណារាល់ហើយណាឡើយនឹងឯងញាប់ញាប់ឲ្យត្រូវផងយកខោមកលើស្អីគេអូឈួរអីអត់សក់ថងមក5ឆ្នាំមកនេះច្រឡំវិញឯងត្រូវស្លូទៅស្លូទៅស្លូទៅខ្ញុំដឹងខ្ញុំស្លូធ្លាក់វីដេអូឲ្យខ្ញុំដឹងមកខ្ញុំមកសិនញ៉ៃចាំខ្ញុំញ៉ៃមែនណែបាទអូនតម្រង់មកប៉ះបារាំងកាត់ហើយអ្នកស្អីអីដែរស្អីគេផ្លែល្វាល្វាគេយកផ្លែល្វាឆ្អិនយាយមានមិនផ្លែល្វានេះវាល្អតែខាងខ្ចៅអ្នកស្អីណែចាំទៀតចាំបាទចាំមែនអ្នកស្អីដែលលេង TikTok អូ TikTok ដែលគេថានេះគឺជាផ្លែល្វាអូអ្នកច្លើមច្លើមហមហមរហូតហ្នឹងមើលមើលទីមើលមួយណែគេឆ្អិនហើយមានយាយមួយដែលថាឡាយវីដេអូហ៎យាយអីយាយយាយបាទយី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 ភូអីយីអើយីសួយខ្ញុំគាត់ស្លាប់អត់នេះគេហូយីសួយហ្នឹងខ្ញុំគាត់ខ្ញុំមានដឹងថាគាត់ឈ្មោះយីសួយចង់ស្គាល់ខាង Facebook ឆានមកបងមកអូនចង់ស្គាល់អាខាន Facebook គាត់អូនឯងឆានមកបងមកណាវេលុយបង5ដុល្លារបងឲ្យលេខអាខាន Facebook គាត់អូហូស៊ីបានទៀតអត់ស្លូតែអកូនច្រើនអត់ស្លូតែសែមួយណាមកនឹងសំតួឈ្នានេះអត់ទេគេតួឯងសោះហ្នឹងណាសំតួឈ្នានេះអេមកសំបាទបាទបាទមួយមកពីយើងវិញបាទអត់ទេអូអានេះមាន2ដុល្លារ140 180មកកូនកាត់មកខ្ញុំកូនកាត់លាក់លើបមកកូនខ្ញុំមកដោយកូនកាត់មកដោយកូនខ្ញុំកាត់ហើយគេមកដោយកូនខ្ញុំកាត់ yes អូយគេសុកចិត្តចំណាយ5រៀលណាអត់អីទេណាអ្នកណាគេចាំ Facebook គាត់ចាក់ណាឲ្យ5រៀលញ៉ាំតាមវិញទៅចូល ABA មកក៏បានដែរណាថ្ងៃអូនពីយ៉ាដាអកូនច្រើនអូនបងលេផ្លែមានប្រម៉ូសិនណែអូនលែមានប្រម៉ូសិនណែអូយបងផឹកឲ្យយូខាស់កហ្នឹងអូនឯងអត់ដាក់តកផាត់មុខផាត់មុខថតអូនផាត់មុខថតមណិចសួស្ដីជួសិលាយ៉ាតអពុនច្រើនអូនកំណត់ខែនេះ13ខែគេមើលក្នុង line ដែរគេចង់ស្គាល់កូនបាញ់ខ្មៅដូចឯងណាអកូនច្រើនអូនថតសំអាងកែមែនបងបាទអូនថតសំអាងកែមកគាត់ដូចកូនកាត់បាទអូនគាត់កូនកាត់ស្រឡាញ់ទឹកដៃបងមែនតើអកូនច្រើនអូនស្រឡាញ់ទឹកដៃបងសៀមមួយប្រឡងស្លាមខ្មែរមែនតិចទៀតឲ្យគាត់និយាយខ្មែរស្អាតអូនគាត់ខ្មែរតែខ្មែរយើងលើស្អាតស្អាតណាអូនអឺអសីរដ្ឋអសីរដ្ឋមានគាត់សួរអីអត់បាននេះក៏ចង់បាញ់បោះក្នុង Facebook មែនអីគេអាមរិកល្អជាងអូនរបស់អាមរិកគាត់សួរពីអីទឹកថ្នាំទឹកថ្នាំអាមរិកល្អជាងវាបែកខៀវហើយអត់ក្រហមទៀតធានាជូនសាមែនតាអរគុណច្រើនមានសម្អាងការ600ដុល្លារអូនផ្នែកក្រុមចាំតម្លៃ800តាណាចេះអរគុណច្រើនមកកែតែដឹងអត់ទេអូនមកគាត់ធម្មជាតិសុទ្ធសែន
quạt con cát ôn quạt con cát nam một quạt thoa mà chuyện ôn ai mà mơ toa mà tần ý ai đa cho mỏ quạt mặt đáy đa mọt quạt mặt đáy ạ bìa chì hàm ạ bìa chê ta hàm cho lò con chờn cho lò con cát xa ấy con cát xa ấy nhờ mình có phẹp một nâng nhầm bulgari bulgari quạt chmua ấy bong quạt chmua stela quạt xa nè phát nà đáy bong thuầy quạt xa khang ạ con chân bad on bad mày ai đỡ đó con chờn on kênh đẹp nè con đẹp nè mày cái bong phải nhông vậy tầm đá dù mỗi bong đi cô xăm nè ba đó con chờn ạ gùn ngại bài kìa dạ nè chai ạ con chờn on quạt mua stella nè khi thay quạt mua tay hôm nay mua kẹo hai tay á mua nè tay hai tay á con thay mẹ chơi mẹ con thay ấy quạt cắt ở Mongoli ý cái Bulgari nó cái thang xong mơ một hành giấy tịch mơ ôi nè hành giấy xa phê ngày nó ngó sợ bật mẹ à lớn ít bật à khổm đi có bật đai tới khoảng to thay sợ bật tặng ông nâng có bật đai đi đừng phạm mấy cái lo nhộm sợ bật xa bởi mùa mùa thì nó mà một quát xa tặng ông chỉ một hôm nay bởi mùa xa tặng ông nâng ấy không chia tiệm toàn cái toàn cái quạt cái sạch chưa năng tiền thời xuyên nó sẵn đông bán chè bò sẵn bò vào nhà mình hả ban mặc khai cho chai khó cho con mì lè bèn sạch bộ bộ mọt ốc con chân không liếp nó sạch ở bộ mọt à toàn liếp kèm không chụp ở ở đây ổn phải bị rồi nâng lại tập cho ạ sản bà chê mẹ nâng quạt sạch này ở con trên ôi em dành sẵn nâng ấy tao có lộn nâng sẽ nâng ấy sạch này đôi con cát bát ôn sạch này ở con trên không thấy kia. Ui, ở đâu chứ? Mẹ nè, Miss Grand. Ui, cầm sẽ kia bông mơ ấy nó ăn chứ. Bông. Mình là cái gì cầm sẽ kia. Ờ, ni ờ cái bơi con nắng Miss Grand môn cầm sẽ kia tí đấy. Sầm khăn nẹp hạt mốc xa là thầm chuyện ở con chứ ra. Hèn chẳng thang. Ờ, hèn chẳng thang. Chẳng mốc này thì dưới kia. Nghĩ ta. Sơn nhận ác. Hèn chẳng thang chẳng mốc kia. Bong ở khăn Facebook, nam AK bong. Hồi nãy xua bong là xua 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 quạt ổn. Xua bong. Mà cái chạp tới rồi chạp? Mà cái chạp tới rồi. Mì hẹp. Mì hẹp, hồi nãy mình chung hẹp ấy ạ. Nhớ càng nơi càng nơi phải vấy mua hạt nhà tê hai tay vô chúng mua chờ nè hay lại hạt sợ quạt ở đây ôn nè sợ quạt mà cả nạt lớn đi sợ quạt nè nỉ sợ dân thay vừa dân thơ mua sợ tất cả lỗi những thời ca sợ khè xong sợ khăn Facebook bong Stella ó chat mà ôn xong Facebook quạt phèm hì ấy làm mía
អុយតំតំតតួទី1នេះគាត់ណាឡាយគេសុំបិទបុកគ្រប់គ្នាអាលុយតអីគ្នាកាឡាយតួលើកមុនលមុនអត់ដែរសុំ Facebook គេស្គាល់ស្រាប់អររបៀបគេច្បាស់ហ្នឹងខ្លាយ Facebook ជេស្អាតហ្នឹងអូមេរោគរឿងឆាតមកណែថ្ងៃចាំឆ្លើយទៅឆ្លើយរឿងទៅសាក់រឿងមុខអី Facebook បាទអូនថតសំអាងណាអូនអូនសុខទេអូនហើយតាលេងមកតែខ្លាំងអរគុណច្រើនអូនសុំសុំ Facebook អ្នកនិយាយផងហ្នឹងហ៎សុំ Facebook អ្នកនិយាយឆាតមកបងផាត់មុខស្អាតឲ្យគាត់ស្អាតខ្លាំងណាអរគុណច្រើនអរគុណច្រើននៅលាបក្រែមតិចទៀតយើងដូរក្រែមប៉ុនមកដល់ស្អាតទៀតឥឡូវយើងឲ្យជាងធ្វើសាក់សិនពេលសើចស្អាតណាស់បាទអូនគាត់សើចស្អាតខ្លាំងហ្មងអរគុណបងទៅដែរអរគុណច្រើនណាថោមកមកតែទៀតទៅទៀតខំប៉ុណ្ណឹងហើយសាណាបេប៊ីអរគុណច្រើនបេប៊ីឃើញថោមកឆ្លោះថោមកបែទៀតទៀតទីនេះតុក្កតាបែអូនតុក្កតាតុក្កតាចេះនិយាយតុក្កតាខ្មោចបងតំកាត់សក់តាខ្ញុំតំកាត់សក់តាអើកាលថ្ងៃបងឃើញមុនសក់វែងកាត់យូរណាស់អរេថ្ងៃបាយថ្ងៃបាយឃើញខ្ញុំហ្នឹងហ៎អរេកាត់ហើយហីតែណែអូនអរគុណច្រើនមកផាត់ថ្ងៃជាប់ពាក្យនៅកំពង់ស្ពឺយកមកផាត់ថ្ងៃជាប់ពាក្យនៅកំពង់ស្ពឺ250តាមមកផាត់ឯណែតែណែអូនអរគុណច្រើនបងបងខ្ញុំក្មេងចង់បាញ់ចាំស្អាតអូនស្អាតអូនតានីបាញ់ចាំតែបងនឹងស្អាតមកស្អាតណាអូនអរគុណច្រើនថតមករងថតភាពយកភាពមកណាថតបានតាអូនស្អាតណាស់បងអរគុណច្រើនអូនកូនក្រុមស្អាតម៉ែបាទអរគុណច្រើនអ្នកធ្វើសក់ស្អាតណាស់បាទគាត់អ្នកជំនាញខាងធ្វើសក់អូនកូនកុំស្អាតខ្លាំងអរគុណច្រើនបាទអូនពីឲ្យហានឹងផាត់តកូនកុំផាត់តផាត់មកធ្វើសក់កូនកុំមកអូន Big Eye ឈុតឈុតអរគុណច្រើនអូនកូនកុំរដូវកាលថ្មីដែលថាកក់ខ្ញុំហើយហ្នឹងឯងកំងការផាត់មករបៀបគាត់បែនណាបាញ់មកគេបនឹងអ្នកផាត់មកសំឡេងពីរស់ណាស់ចង់ឃើញមកខ្លាចខ្លាចឲ្យឃើញមុខធ្លាក់វាយូបងយកបងអ្នកនិយាយកប់ពីរស់អរគុណច្រើនណាវិញនៅស្ទូឌីយោអូននៅស្ទូឌីយោនៅបាញ់តាឌីហេថាម៉ានតាឌីទៀតថតមុខរងថតមុខរងអនឯងថតកម្មវិធីគេដែរអូនអត់ថតកម្មវិធីថតអនឯងថតយកមែនលឹកអីមែនលឹកចុះអាយឆាតមកពេកមកអូនបងជាអ្នកតែមេជាងអ្នកប៉ាអូនមេជាងហាងនេះអត់មកស្អាតណាអរគុណច្រើនបើសក់ខ្លីពេលកាធ្វើសក់បានបានអូននិយាយរងទៅបងមានសក់ថែមសក់អីមកក៏ play ហ្មងជូតអូនអរគុណច្រើនបងមានអូនផាត់ឲ្យបងប្អូនក៏ស្អាតស្អាតចឹងដែរណៃអាចកំងបានអូន
នៅម្ដងណាវិញមាន4សាខាសន្ធោមកបឹងកេងកងសាថ្មីចំការដងអូនចង់រៀនតម្លៃរៀនតទៅនៅសាលា618អូនបងចង់ម៉ូតនឹងស្អាតណាស់អរគុណច្រើនអូនអូនស្រីនឹងមកដោយកតាស្រឡាញ់ភ្នែកណាស់បាទអរគុណច្រើនអរគុណMiss Grant Miss Grant Prey Bang Miss Grant Prey Bang បានអូនអូនណែតមកចាប់កម្មវិធីអូនអាឡែហោហែណែឡែបើទាំងខាត់មុខឲ្យបងប្អូនអស់មែនតើអត់ដឹងចំនួនបងប្អូនអូនឯងដែរអូនថាម៉ែនេះអញ្ចឹងណាខ្ញុំនៅអមលៀងមែនព្រៃវែងអូនឯងនៅអមលៀងស្គាល់អមលៀងទៀតសែនអរគុណច្រើនអូយខ្ញុំខាងជាអូខេខាងទៅអូសានណាអូនច្រើនប៉ាអញ្ចឹងធម្មជាតិមានតម្លៃ60ដល់108អូនសម្អាងការក៏មានដែរអូនតម្លៃ2000ឡើងទៅនេះសានណា friend អូនច្រើនអូនច្រើនតម្លៃប៉ុន្មានបងណូណាន់អឺនាងណូនអូននាងខ្ញុំអត់ចង់រៀនទេពីព្រោះខ្ញុំប្រុសទេបានអត់អីទេណាអត់រៀនក៏បានដែរមីស្កានអមលៀងសែថ្មីនៅតំបន់កសួងរ៉ែនឹងតាមពលណែទីតាមបៃតងសវណ្ណរតស្អាតណាស់កូនច្រើនមីស្ក្រែនអមលៀងមកបាប៊ីតុកតាបានអរកូនច្រើនចុះថែមចុះថែមម្នាក់ទៀតប៉ុន្មានតម្លៃប៉ុន្មានចុះថែមហ៎ហើយបានបងឡាយផងអូនសួរពីអីដែរអូនអូនសួរពីអីដែរបងផ្លេចបាត់ហើយមានទទួលផាត់មកបងក៏ពាក់ឡើងព្រោះអីពាក់ឡើងព្រោះថ្នោតអូនផាត់មកកូនកំមុំតាអូន305នៅក្នុងបិញ្ចេញខាត500កូនកំមុំអេងគ្រីឯងអូន B អូយខឹងអីគេខឹងអីគេបើខ្ញុំតានអាចខឹងមើអូនអូយអូន B ហ្នឹងកូនជ្រូកតាបើចឹងមិនគេអេងគ្រីយំលី6សុំសួរមួយបែនអត់បែនធីតា180ដុល្លារតនីមកស្អាតមែនណាខ្ញុំតនីជូនហ្មងតនីមកស្អាតហ្មងជូនហើយក៏ពីហ្នឹងបាក់ហើយខ្ញុំក៏ពីតាមចង់ទៅតាមលោកគេគឺអត់ហើយស្អាតស្អាតអាយសៃម៉ែហុំម៉ែអที่เลิฟออนแนทอดไอ้อ้นแม่กองกระหม่อมទៀតให้แม่กองกระหม่อมมวยบังฟรีឲ្យតាให้แม่กองกระหม่อมมวยบันกองกระหม่อมໃສស្អាតខ្លាំងណាស់បាទគេរួមទៅអ្នកចង់បានໃສស្អាតដូចគាត់គាត់ថាហៅខ្ញុំមកផាត់មកឲ្យដឹងបានໃສស្អាតដូចគាត់ទៅទៅមើលមុខបងប្រុសអ្នកនិយាយទីបានអត់អូខ្ញុំមកទៅស្អាតហើយខ្ញុំខ្លាចមើលទៅធ្លាក់វីយូបាទបាទបាទសួស្តីអត់ទេអឺឆ្លាក់បញ្ជូរបានខ្ញុំខមមិនអត់មើលទេមើលតែបោះគេអត់ដឹងហ៎អត់ដឹងតូចចិត្តណាស់កុំខឹងគាត់គាត់នេះគាត់ដោអាងបន្តិចណាស់យើងបាយកាមេរ៉ាមកខាងខ្ញុំមកផ្លែទៅសាប់ធ្វើ friend មួយឈប់ចូលសុំមើលម៉ាស៊ីនបងធ្វើសក់តិចម៉ាស៊ីនមូលធម្មតាអូនតែតើតើណៃចេះចាប់ប៉ាអូនតើចេះចាប់បញ្ចេញទឹកកលោកស្អាតអូខេ Hello Stella សួស្តី Stella ណានីស្អាតតាអូនអរគុណច្រើនបងអូយអូយដូចអឺនេះហ៎បាយបានទេណាបាយបានមកចុងពីអូ
ហើយធ្លាក់បយូងហ្នឹងគេស្អាតគេមិនចង់ឲ្យគេស៊ីអូអីគេគេស្អាតគេមិនចង់ឲ្យគេស៊ីអូស៊ីគេអត់យល់ស្អាតណាស់អរគុណច្រើនហើយដល់អរគុណច្រើនតម្លៃមកចាប់កម្មវិធីការ350អូនចុះស្លៀកពាក់ឲ្យកូនមកអត់ស្លៀកអីអូនអត់ស្លៀកអីតែម៉ែហូតយកក៏គ្រាប់មួយមើលស្អាតអរគុណច្រើនអូនស្អាតកបោផងនេះធំជាងខ្ញុំទៀតបានអូនចង់បានផ្នែកធំក៏បានផ្នែកទូចក៏បានចង់រៀនហ៊ានបានតាសក្តាមេងអីដល់អួយគ្រាន់ខ្ញុំចូលមក2អ្នកឡើងវីយូ500បានស្អាតណាស់ខ្ញុំចូលចិត្តមើលបងឡាយនឹងផុសណែផាត់មុខមកដឹងអត់អីគេផាត់មុខបងអត់គាត់ចូលចិត្តមើលឡាយផាត់មុខអ្នកធ្វើសក់មានសង្សារនៅអ្នកធ្វើសក់អត់តមានសង្សារឯងធ្វើសក់នោះលំយំលីហកប៉ស្គាល់អត់នេះគាត់សុំមានសង្សារនៅសាក់ណាចាយអរគុណច្រើន idol in hand ថាដាក់អរគុណច្រើន see ស្មើឃើញងោ see ស្មើឃើញអូយកឡៃម៉ូតសក់ស្អាតមែនបានម៉ូតសក់ទឹកកលោកស្អាតកប់អូនកូនក្រុមមុំឈ្មោះអីកូនក្រុមមុំឈ្មោះ Stella ចង់បានបងផាត់មុខថៃកាដែរបានអូនផាត់មុខបីហែបងអានឹងចាប់ដូចមូទឹកកលោកខុសគ្នាអូនខុសគ្នាណាយើងប្រើសក់ជំនួយច្រើនមិនចេញមកឃើញក្រាស់ស្អាតមុំឡាក់សួរស្រឡាញ់ Stella ម៉ែមុំឡាក់សួរអ្នកធ្វើសក់ហ្នឹងស្រីមែនហុងបួនហុងបួនស្រឡាញ់នឹងស្រឡាញ់ដឹងដៃខាងបងទឹកដៃខាងបងអរគុណច្រើនអូនទឹកដៃជាងខាងបងនឹងសាសានហ្មងកូនកំមកូនកាត់កូនកាត់អឺបូការីបីអាហារនឹងសម្រាប់តែកូនកំមឬយ៉ាងណាបាទអូនផាត់មកកូនកំមបីអាហារ please បាទតាន់ហើយហ្នឹងសុំមើលមកកូនកំឡោះតិចមើលកូនកំមស្អាតចឹងកូនកំឡោះតាន់បង្ហាញមកឯងកូនកំឡោះពងតាកូនកំឡោះពងអានអូយ Pre-wedding ហ្នឹង Pre-wedding តាមខេតអូនតាមកន្លែងណាចង់ថតបងរៀនផាត់មុខហ៊ានផាត់មុខផាត់មុខធ្វើសក់តា3អាហារបើរៀនសាឡន6-18ហងមុនឫស្រីសោះអត់ទេគាត់ផុសតាហើយដល់គឹមសងអរគុណច្រើនតាខាងណាអរគុណច្រើនគាត់ថាស្អាតស្អាមួយមែនណាតាខាងណាអរគុណច្រើនស្អាមួយស្អាមួយស្លាញ់កូនកំមណែបាទស្លាញ់តែមួយមកខ្ញុំពេញនឹងបងវុតលីដាខ្ញុំពេញ pre wedding អនឡាញយកផតអត់អូនទៅក៏ហៅបងដល់ផាត់មកធ្វើសក់បងចង់ធ្វើថាជា pre wedding ណាអនឡាញចង់ផតវាមិនអ្នកធ្វើសក់ហ្នឹងប្តីបងតាបងតែអ្នកធ្វើសក់ហ្នឹងប្តីបងតា Stella ភីឡាអ្នកធ្វើសក់ហ្នឹងប្តីបោះភីឡាក់អូប៉ុណ្ណាបងឡាក់សែហៃអូនអរគុណច្រើនខ្ញុំមិនដែរមើលឃើញបងឯងទេ Pre wedding នៅសៀមរាប Pre wedding នៅសៀមរាបបើហៅខ្ញុំទៅផាត់មួយថ្ងៃ350តាផាត់មកធ្វើសក់នេះបងណាប់ចុះពណ៌សក់លាបបាច់សក់បាច់លាបស្អាតអត់បងបាច់លាបក៏បានដែរអូនឥឡូវនេះដូចសក់គាត់ចឹងបាច់លាបក៏ធ្វើស្អាតដែរនិយាយមែនកូនមុំឥឡូវគេឲ្យអូនបើមុំពុតមកធ្វើក្បែរតិចមកចឹងតើនងអត់ចង់បានខ្ញងពេកអ្ហាអត់ចង់បានកាវេមួយទៀតអើកាវេជាងខ្ញុំខ្ញុំក៏ចង់បានខ្ញងពេកថតសំអាងណាដែរថតសំអាងពិសិដ្ឋរចនាសួរឲ្យមិនអត់ឆ្លើយចឹងខ្ញុំនេះខ្ញុំឆ្លើយតាដល់កមើលមុខកូនក្រមុំកាប់បែនគុណសាប្រីណាខំយកម៉ែចាប់វុតលីនដែរវុតលីនដែរយកអីគេមិនចាប់ចង់រៀនមកហ៊ានមែនអូនសេះឲ្យតាបងអរគុណច្រើនអូនថតសំអាងយកថតសំអាងណែណែអូយកមកចាប់នៅសៀមរាបមកឈប់មើលសិនថតសំអាង
មានមិនស្រីលក្ខថតអនឡាញឆាត20មកណាអូនឆាត20ដែលបងបងឡាយហ្នឹងមកណាអនឡាញបងណាខ្ញុំចង់ទៅរៀនបន្ថែមមកអូនមករៀនបានស្រីលក្ខជានឹងអត់សក់ So much love this hair style បាទអូនមកសក់តកឡោស្អាតកប់នៅភ្នំពេញទេបងវត្តលីនដាភ្នំពេញអូយអូយអឺនៅភ្នំពេញអឺយកមកចាប់ prevailing យកមែនតឹង6ថតឈុត700អូន700ឈុតមែនឈុតកែ3ឈុតអូនកែ3ឈុតមាន6ថតមានអីមកចាប់មាន behind the scene ណាមាន behind the scene មានអីទាំងអស់អូនយកមកមកចាប់នៅពេលពេលprevailing 800អូនផាត់មកកងកំម305ទៅខេត500ដុល្លារហ៊ានអស់618តាក់តងនឹងសាឡនអូនហ៊ានផាត់មកកងកំមស្លៀកពាក់អឺមែនចេះអឺ600ដុល្លារខ្ញុំចង់សួរអ្នកធ្វើសក់មានសក់អ្នកធ្វើសក់អត់មានសង្សារទេផាត់ស្អាតណាស់បងខ្ញុំមើលបងឡាយរហូតអរគុណច្រើនលឹបលីលីដល់ថ្មដាក់ថងឈូតមែនពោបែងដាក់ថងមួយបាយមកខ្ញុំធ្លាក់វាយូរលើគេខាងស្រីមកແມ່ນគាត់កញ្ញើអូនລະບຽບថាໄປគាត់អាចញ៉ាំទៅមកគាត់ហ៊ានកាញ់បន្តិចកញ្ញើបងខ្ញុំកែហើយតែខ្ញុំចង់ថតរូបគាត់មិនកែហើយចង់ថតរូបក៏បានដែរអូនផ្នែកសាឡនផ្នែកសាឡនមាន15មុខអូនលើកលែងធ្វើកញ្ចក់សាណាបងអរគុណច្រើនអូនស្អាតខ្លាំងណាស់បងអរគុណច្រើនលីហៀងលីហៀងហ្នឹងកូនកំងខ្ញុំដែរតែចឹងហ្នឹងហើយគាត់គាត់កែខែ12មកជួយដូចណែអញ្ចឹងអត់ទេទេព្រីនៅសៀមរាបនឹងក៏ស្អាតដែរអឺនៅកប៉ោតសូមមើលមកកូនកំឡោះតិចមើលបងអត់តាន់ទេអូនចាំតិចទៀតបងបង្ហាញមកកូនកំឡោះដល់ស្រស់ស្អាតរបស់យើងកូនកំឡោះពងធ្វើសក់កូនកំឡោះយាយទៅកូនកំឡោះធ្វើសក់កូនកំឡោះធ្វើសក់កូនកំឡោះមែនសក់ផាត់មកធ្វើសក់ជូនកូនកំមក្នុងថ្ងៃការ350ដុល្លារក្នុងក្រុងភ្នំពេញទៅខេត500ភ្នែកស្អាតអាយដល់អរគុណច្រើនស្អាតបងអរគុណច្រើនថ្ងៃណាមកលេងនៅនេះសនបងសមុនថាចិត្តទៅហីបងជាឆ្លើយជំនួសទៅអមលៀងដល់អមលៀងមកជួបដូចអូនឯងអរគុណអូស្គាល់ហើយផាត់មកធ្វើសក់មែនផាត់មកធ្វើសក់3អេផាត់មកធ្វើសក់កូនកំម305អូនហាយមីអេមីកា from California នៅណាស្គាល់អត់នោះ Hello hello អេមីកា I'm from Cambodia អរគុណច្រើនអូនគេកែមែនតើបញ្ចុះវីតាមីនសាក់20ដុល្លារបញ្ចុះវីតាមីនមក15ដុល្លារអូនព្រោះប្រពន្ធបងបានអត់ប្រតិបានបានបានកូនកំឡោះមិនតាន់មានតែដឹងអត់ទេកូនកឡាពងធ្វើសាខ្ញុំគ្រាន់តែផាត់ថតទេមែនបងផាត់ថតតតែដឹងថាអូនឯងយកមែនឈុតអូនអូនឯងឆាតមកពេកមកណាអូនអុយបាត់កណាត់ចឹងមិនធ្លាក់វាយូរហ្នឹងហើយខេដោយពនាងចឹងបាទស្អាតដោយពនាងចឹងគាត់ស្អាតតែនិយាយរួមទៅសាយក៏ស្អាតមិនក៏ស្អាតតែហ្នឹងបាទហ្នឹងឯងគាត់ផាត់មកកូនកំមគាត់កូនកំមឯងខ្ញុំនៅចិត្តកោះពេជ្រធីលើបហ្នឹងឯងអូនឯងនៅចិត្តកោះពេជ្រអូនឯងជួយឆានមកពេកមកណាអូនធីលើបអូនណែតឯងសក់ក្តោបហើមកអត់សក់ក្តោបតម្លៃមាន30ដល់70អ្នកនិយាយស្អាតណាស់អរគុណច្រើនតុបតា31 3ឈុតមែន3ឈុតមែនថត3ឈុត3ឈុត800ណាតាំង6ថតតាំងហើយពួកខ្ញុំថាតាំងកែ800ដុល្លារអូន
นี่ยใหญ่ใหญ่จอมเดอร์สายตัวนั้นเลยผู้กายกระดมกไอ้ดาวใส่แนนเอาบกคนฉันบ้องเอาคนบังแนนไว้ถ้าใครใบบังไอ้ใบไว้มาแห้งยมพลมแจวมายมรองแจมมันโจวิตามินมกแมนดองซอกไปโจวิตามินมกแต่มกได้โอนต่อบองมือหมดนะจนประหยัดใบแต่เจือกงกระมงก็ไปกงกระมงก็ทนแต่ตายนี่นะไว้ฉันโจนี่มาเอาไว้สาดใบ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 กันใบใบกันใบใบยังจังสะอาดมาหนอนมาอ้นจังสะอาดมาหมาย่อมดีหกกรอนแต่มือใส่สะอาดยกเลยหยาดอีอาจโยนเลยแดงนั่งไงถูกบ้องเรียบไอ้สะอาดนะสะอาดนะเดี๋ยวโดนไอ้จังมันหมกสะอาดโดยถูกบ้องไหนมาแห้งบ้องมาอ้นหลับพอลอลองจังแต่มือหมกโกงกระมมเราโฮเต้บาสะอาดอย่างนั้นអរគុណច្រើនជូតខ្លាំងណាស់បងកូនក្រុមបាទអរគុណច្រើនចំណាសួនអរគុណច្រើនណាស់សាណាអរគុណច្រើនអរគុណកថាស្អាតស្អាតមួយមកណានៅតាកែវមកចប់កម្មវិធីការយកប្រមាណនៅតាកែវតាភ្នួងមែនតាភ្នួង2000ឡើងអូនតាភ្នួងណាបងចុះពេលថត់មុខក្រងតែងហើយអត់ធីលើបអូនណែតហ្នឹងហើយអូនបើណែយកសំអាងខាងបងថត់មុខក្រងចាំបងហ្វ្រីឲ្យខ្ញុំចង់ស្គាល់ស្អាតមុខបាទអូនចង់ស្អាតម៉ាម៉ែអូយំឌី6តាហៅឈ្មោះគាត់គាត់ថាយើងអត់អានទៀតយំឌី6មិញគាត់សួររហូតយើងក៏ចាប់អារម្មណ៍អ្នកធ្វើសក់បងនៅណាបងនៅស្ទូឌីយោបងថតកូនកំមុំអូនតាណាបងកូនច្រើនចិញ្ចើមស្អាតកប់បងបាទអរគុណច្រើនមកអ្នកគូអាយីយាយក៏ស្អាតមិនចាញ់កូនកំមុំដែរអរគុណស្តាលអរគុណមកបងតើហ៊ានឆ្ងាយជីមើលស្អាតអូខេអូខេឆ្ងាយទៀតឆ្ងាយទៀតខ້ອຍទៀតអត់ទេអត់ទេមិនអង្គុយខ້ອຍសែនមកតែអង្គុយខ້ອຍទៅស្អាតសក់នេះក៏ប៉ិតព្រោះសិតទឹកមាត់ទៅមើលដល់ចប់ហើយខ្ញុំនៅប៉ោយប៉ែតពេលខ្ញុំទៅពេលមានពេលខ្ញុំទៅបាទអូនបាទបាទអរគុណច្រើនណាកូនកំងស្អាតខ្លាំងណាស់អរគុណច្រើនមកដោយតកតាអរគុណអរគុណច្រើនតោះឥឡូវថែមមកឲ្យគាត់បន្តិចណាចង់ថតជាមួយកូនកំងម៉ាម៉ាអូននៅស្ទូឌីយោនៅសំណាក់ទៅបាទបានតាចង់បានកូនកំមុំថតសំអាងបានតាអូនបានតាក់តូនតាមផេកមកអូទៀតផេកទៀតបានកុំចង់ទៀតអត់អីអូនអ្នកចង់ឲ្យគាត់ថតកូនកំមុំឆាតមកផេកមកណាខ្ញុំឲ្យ account Facebook គាត់ហើយចាំតាក់តូនគាត់ខ្លួនឯងទៅ Hello បងណាសួស្តីបងចង់ទៅរៀនផាត់មុខណាបងបានម៉ាម៉ាអូនអូនឯងជួយអានផ្នែកកូនកំមុំស្អាតណាអរគុណខ្ញុំចង់ធ្វើមុខឲ្យអាយសអស់មែនបងតាមម្ដងហាងបងមើលមកអូនសិនណាពេលណាបានអោយមើលមកកូនកំមើលមកកូនកំឡោះបងកូនកំឡោះបងធ្វើសាក់អូនកូនកំឡោះមកលើហីពូជើងធំគាត់ស្អាតបងចង់អោយបងផាត់មុខផ្ទាល់បានអូនចង់ឲ្យបងផាត់មុខឲ្យផ្ទាល់ក៏បានដែរណៃឆានមកប្រាប់បងមុនមិនណាតម្លៃចាប់2000ម៉ានបងបញ្ចូលវីតាមីនបញ្ចូលវីតាមីនសាក់20ដុល្លារអូនបញ្ចូលវីតាមីនមក15ដុល្លារទទួលសោះទទួលសោះតម្លៃ618អូនបានមកធ្វើតេតតងនៅសាឡនណា
โอเคบ้านยายาเรียลอักคอนเชนสมเลยมวยบ้านอ๋อยมโอ้ยสมัดแมนนี่สมัดแมนนี่เด็กแห้งไงเออเต้นเนี่ยสมเลยเนี่ยทัวร์สระยมเดี๋ยวแห้งนั่งกอดจับราวเนี่ยทัวร์สระไปให้เครื่องก่อนเครื่องตัดได้เนี่ยจับราวจับราวไม่จะเรียนมอนสไนเลยมีสลักมีกระดอกมวยแซดหมกปอยแปดหางหมัดบองปอยปอยแปดปีปอนดอลลาร์ล้างเตอร์อ้นพรใส่ปีแต่วันไหนโยนนะสำแองสดนะปีปอนดอลลาร์ล้างเตอร์เฮ้ยพนักงานกรมมไอ้กอดแอนบาดอ้นยัยจะพนักจริงในกอดแอนเดี๋ยวพนักเห็นมอนนะไม่ให้มอนนะอักกอนไอ้ดอทเมคอัพอักกอนเจรนหมอผ่านโมเก้บอกท่านคอมเมนต์สะอาดจังเป๊ะได้พี่เลยเตียงสำแอง เตียงผ่านปนมันสำแอง ปีปอนดลาล้างเตอร์โอนต้องผ่านโมก้ะปีปอนดำลังไหมปีปอนดำลังสานแม่เอาก้นแทนก้นกระหม่อมก้นกัดแบดก้นกัดหมกออดโจวิตามินแบนออนแบนไปโจวิตามินแบนนะจอทเวอร์ออนมกซอปนมันไลแมนตอมราแห่งมือมกซันออนฮัดยามกาปันยามกา15ดอลลาร์ออนเนาะบ่าខ្ញុំឲ្យเลขខ្ញុំ1แบนออแล้วยกเลขจิงจิงเพอร์สะแมนจะខ្ញុំឲ្យฉันมาខ្ញុំแม่อัตเต้มกนึงมันฮัดกันแต่กูឲ្យสลายแบนมองตาเลยมอกปีดำไลเลนแต่บองสไดนะขยมอัดเชะแปะแลนมอกปีเยอะโดนตาอัดแปะแลนกับสแอนได้โอนขยมวิดีโอขยมยกช็อปบองคอสเมคอัพกับสรีมอนบาดเอาคอนเชิร์นโอนมกโดยตะกตาจังเอาคอนเชิร์นต่อรุมแพนแมนไพ่แผ่มไพ่แผ่มโอนต่อของไพ่แผ่มและโดยตุ๊กตาแบดอคอนชานซาเตียงออคเมนโตซอมเอ้ยเก้ซอมก้นกระหม่อมออดซอมยกระหม่อมออดยุลอะไรสุดเลยจ่อบาสำแองบองจ่อขาดมันสำแองปีปอนเดลแหลงเตอร์โอเน่จ่อขาดยมซอมก้นยกก้นกระหม่อมบ้านออดซอมยกระหม่อมแน่มาเหลือมาทอนเกย์หัวมกงกระหล่อปิ้งนั่งไงแบนนั่งไงก้นกระหม่อมสไนมวยนิโก้ตาปูกายผัดหน้าสไนฮักก้นแจนโดยสกอว์ไดเนี่ยเทอร์สะเนี่ยผัดหมกแบนได้เนี่ยเธอสะแบบไงกว่าเยี่ยมรุ่มเต้ากว่าได้เนี่ยเธอสะนั่งอัดการหมองนะคือสกอวัลหมองสุดได้เหมือนนั่นก็ช่วยแรดดี้เนี่ยเธอสะต้นแนวบองผัดหมกทอดสำแอนได้บองเธอสะอัดแอนสะแอนอัดสเตลันมีอะไรไปได้แบบไงเธอสะแอนตาบองฮัลโหลชัยเรียบร้อยเธอหมดสอมิสเกรนยมบอกอ้ายเก๋มันสมมือหมดอ้ายเนี่ยเพื่อสะสมเพื่อสังสารแมนอัดแมนยมจังแต่อัพมกไปโจวิตเวียนแมนโอนตู้ไอ้ก็แซนได้เอาคอนเทนโจตะเพกได้ยมแซ่ดอ่ะใหญ่ดุนเตอร์อัดไอ้จังสกอร์อ่ะดิแชทมายมแมวบองซื้อกะไหลบองมีไอ้คะแน่โอ้ยแต่ตองนั้นสลอนมีตังอ้าอัดแต่เพื่อกะจองไอ้โอนไอ้ก็มีได้แต่ตองใหญ่ดุนปิดมาจงสะได้จงใหญ่ดุนอัดแต่จังแซ่ดยืนสัดจินจามกวาดเอาเจนมาทอมันเชียดแอดเคลนรมจินจามกระแอดนะ
មើលទៅស្អាតបែបធម្មជាតិសុំមើលមុខបងដែរផាត់តិចមើលនិយាយរំទៅនិយាយរំទៅមិញបងឲ្យមើលហើយយនិយាយរំទៅអ្នកផាត់ទៅតែជាងនៅក្នុងហាងបងណាអូនណាចង់បានផាត់មុខស្អាតណាស់មកណ៎កូនកន្លោះធ្វើសក់យូរម៉េះនិយាយរំទៅកូនកំមុំធ្វើសក់យូរដែរកូនកន្លោះធ្វើមុខសក់ទៅកន្លោះដែរស៊ីមួយកូនកំមុំប្រហែលនោះសក់ពងកាប់មូហើយតកូនកំមុំតតដល់ប្រទេសអីណាកូនកន្លោះ5 10ប្រទេស Facebook កូនកំមុំជួយចង់មក Facebook កូនកំមុំឆាតមកពេចមកណាម្នាក់5ដុល្លារមកហៅខ្ញុំអាឡាកូនកំមុំទៅសក់យូរខ្ញុំសុំសងសាស្រីទេអេអ្នកធ្វើសក់ប្រុសហ្នឹងច្រាមៃដៃដៃគឺលងប្រុសមើលចាញ់ស្រីដៃដៃដែងល្មមនៅសន្ធមមកព្រមចិញ្ចើបងអ្នកព្រមតមេជាងអ្នកព្រមផ្ទាល់អូនអត់បានមើលផងព្រោះញុំទៅពីដងដូចធ្លាប់ស្គាល់បងធីលើបអូនណៃបាទអូនអូនណៃក៏អូនណៃឆាតមកបងមិនណាអូនអូនណៃធ្វើកែគេអូនណៃឆាតមកម៉ែអតាខ្លាំងអរគុណច្រើនយើងបន្ថែមខ្ទង់ចំមកគាត់បន្តិចឲ្យមើលទៅឃើញចំមកគាត់ខិតតាន់តែស្អាតតែចំមកគាត់ស្អាតស្អាបហើយចាំមើលមកកូនកំមោកូនកន្លងណាបងសុំមើលតិចមកកូនកន្លងមាន4នាក់ទេណាដល់ហើយទីស្អាតច្រើនច្រើនកូនកន្លងច្រើនណាបងអើយឥឡូវចាំឃើញកូនកន្លងបានមកខេឲ្យមើលកូនកំមដឹងបានអីគេមកកូនកំមុំដឹងបានលឿនណាស់សំនៀងណាអូកូនកំមុំដឹងសំនៀងហីផ្លុំចានតម្លៃ60ដុំ108អូនចាយចាយអូកាត់កោតតម្លាក់លេខពេកហោកដាស់សភើមកកត់នេះរ៉ាឌីយូលេអាគាត់ឲ្យលេខគាត់តម្លែលេខឲ្យម៉ងម៉ងស្អាតទៅណាអូនអរគុណច្រើនចា៎ណាចាចាអរគុណអរគុណចាកូនកំមុំតារាមែនបងបែនអូនគាត់កាមែនបង
ចាំបងធ្វើមែនទេកូនក្មុំស្អាតអស់កូនចាំសុំមើលមុខអ្នកធ្វើសក់តិចអូនចាំតិចតិចទៀតអញមើលឯងណាចាអរគុណហើយខ្ញុំប្អូនទៅទៀតយូអឺបងអីអីនោះហើយខ្ញុំប្អូនទៅមកច្រាក់លេខមិញអាប់យល់នេះនេះខត់សំអាងកែអូអីបងសំអាងកាពីសិតរចនាអ្នកអត់ដូនតារាស្រុកគេបាទអរគុណច្រើនគុណអ្នកធ្វើសក់ផាត់មុខជំនាញមែនសូមសរសើរស្អាតណាចាហ្នឹងហើយមើលយូរអរគុណធម្មជាតិតែស្អាតណាស់បាទអរគុណច្រើនអរគុណបងណែនបងអរគុណច្រើនតើឥឡូវយើងលាបពណ៌ក្រែមណាយើងលាបពណ៌រៀងបែកសាច់តិចតិចណាពណ៌ស្រាលម្ដងចាំស្អាតខាងអរគុណច្រើនណែទីមកអត់តាំងចឹងណាសំលៀកទៅទៅអត់ឈួរទីមកអត់តាំងទៅដល់ពេលលៀកទៅស្អាតមកដល់ lain idol lot lain idol xem ơi lain ភ្នែកកូនក្មុំស្អាតអរគុណច្រើនពណ៌ក្រែមស្អាតណាតែអ្នកធ្វើសាក់បានតែស្រាប់អ្នកធ្វើសាក់ខ្លាំងណាស់លើកយំពីហុកហ្នឹងគាត់មិនមកចាំណាតែនិយាយតែខ្ញុំអត់ឯងនិយាយខ្ញុំឲ្យគាត់ខលទៅណាលីហុកណាខ្ញុំតែដៃលោកខែបាត់ឯងស្រាញ់ទាំងអស់អរគុណថតសម្អាងកែអូនកូនក្រមុំមុខស្អាតណាស់អរគុណច្រើនងាត់បេះដូងទៀតយើងគូឲ្យចេញបេះដូងឯងអូនមាត់នឹងឆ្លែបាទ
បោមាត់ស៊ីនឹងការហ្នឹងហើយអូនធម្មតាយើងលាបលាបក្រែមភ្នែកស្ពល់គឺឲ្យស៊ីគ្នាណាអូនមើលទៅអត់ដឹងថាខ្វះកន្លែងណាទេបើស្អាតយ៉ាងហ្នឹងបានអូនអរគុណច្រើនចាំទីឲ្យក្រែមអរគុណแฟนគុណแฟนนี่มอสะធ្វើហើយនេះសឡាមចាំមើលហ៎នេះគឺតាមសឡាមមកសាក់តកលោកនេះអ្នកធ្វើសាគាត់ពងធ្វើតទៀតនឹងជាហៀងទៀត Should go mobile number អូយអ្នកប្រាប់លេខច្រើនមែន Thank youមកពីចាបាហ្កាឡាយញូសពេបឡូឡូអឡូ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 ម៉ាក់លោកហើយអាយ thank you ហ្នឹងហើយស្អាតដល់ពេញកំមាយវាវាស៊ីមកណែចឹងមើលទៅស្អាតបែបធម្មជាតិណាបងបាទអូនអរគុណច្រើននិយាយរួមទៅយើងផាតរបៀបបែបថៃថៃឈូតឈូតណាកូនកុំរដូវកាលថ្មីគឺយើងស៊ីបែបហ្នឹងតោះអូចិត្តរួចហើយតែតោះឲ្យតែដែររៀបចំគ្រឿងរៀបចំក្រៅតាមលែអរគុណច្រើនបែរម៉ែទៅហេបិទថតតែមែនមែនថតតែនេះអូនថតសំអាងវ៉ាប៊ីងអាយ thank you សុកសុកម៉ាត្រាតាណា thank you អូខេសូម Facebook កងមកមួយបងៗឆានមកអូនឆានមកនេះសាខ្លាំងអរគុណច្រើនច្រមោះស្រួចភ្នែកធំធប់ពួកអើយអរគុណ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 អរិបបាយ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 បសូម Facebook កូនក្រមុំមួយចាបាទឆានមកអូនឆានមកអូនសួរគុណខ្លោះហ្នឹងហ្នឹងមិនញ៉ាំថាហ្នឹងបងបងក៏សូមអរគុណអរគុណច្រើនបងណាណាអីអត់ណាអានេះបោះទៅអត់សាណាកូនក្រមុំនិយាយទៅយើងឡាយបានមួយផ្លែទៀតណាធ្វើសាក់ហើយយើងថតយើងបិទឡាយសិនហើយមកសានមកបងស្រីអរគុណច្រើនអូនស្រី KK ចាដាដាហ្វីបាទអូនអរគុណច្រើនសានមកឡើយអរគុណច្រើនផាត់មុខធ្វើសក់ដូចគាត់ចឹងតម្លៃមែនអូនឯងចង់ផាត់មុខកម្មវិធីគេដែរអូននាងដូចនារីបរទេសបងស្រីបានអូនគាត់កូនកាត់បរទេសដូចឡប់ស្គាល់ខ្ញុំនឹងឡប់ស្គាល់យើងដែរហ្នឹងគាត់ឈ្មោះអីបងបូរ៉ាស្មីបាទខ្ញុំមកអូបូរ៉ាស្មីប្តីគាត់ឈ្មោះបូរ៉ាគាត់ឈ្មោះអីបងស្តេឡាស្អាតខ្ញុំពឹងឲ្យជួយរកសង្សារខ្ញុំមួយបាទថាឆាតមកពេកមកនេះហើយខ្ញុំសាកកាមេរ៉ាមិនទីចង់មកសង្សារមកហាងធ្វើអីគ្រប់មុខសិនហ្នឹងហើយចាំមកហាងខ្ញុំស្រួលអត់ដឹងធ្វើអានេះដែរបងក៏ហក់អត់ឲ្យមើលកូនកំឡោះផងអូយអូនចាំតិចចាំតិចអូនចាំតិចកូនកន្លះស្អាតពាក់ហើយណើដែរ
ណាយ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 hello hello sao này con tren anh bạch mau em thương bạch tu hoàng con nói đi trên kiền kiên bông là sao con con mình đi toàn chân hai vậy nè nhung cha mơ dùng bay rồi bạn ơn cảm tình cho nè nơi nhóm chat tới cả ba thế chăng nương tam khai tới lại pi pon lang tới ôn ông con chưa ra thứ sắc toàn hao dùng nương đoạn man thọ thì đồng nương bài toàn nào một cô ấy sẽ lại nè học con tràn điên sờ lón mà chết với mùi ở đâm bảy ôn bèn bèn anh chưa ra chim mà quỳnh mò quỳnh thần quỳnh thọ thọ luôn thôi quạt thôi bắt sợi bay mà liền luôn không mất tắt tắt cái ô gì toàn bắt chat nè ấy gì toàn nè mở bìm hiền ôi sờ lắm nhé một quạt thơ sợ năng si mà ta lời dân plak a cái nè bye bye